សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះយើងទៅមើលទាំងអស់គ្នាតាមលំហាត់សម្រាប់ហាត់ចលនាជង្គង់ដែលខ្ញុំធ្វើជាមួយប៉ែចលនាមានអីគេខ្លះអញ្ចឹងវីដេអូនេះគឺល្អសម្រាប់អ្នកនរគ្នាដែលគាត់ឈឺជង្គង់អាចឈឺសរសៃ ACL ឬក៏ឈឺឆ្អឹងខ្ចីឬក៏ជង្គង់អត់សូវមានលំនឹងអីចឹងហើយគាត់ចង់ររលំហាត់ចលនាសម្រាប់ជង្គង់ខ្លះដើម្បីឲ្យជង្គង់គាត់រឹងមាំឡើងវិញអញ្ចឹងអ្នកនរគ្នាដែលតាមដានវីដេអូខ្ញុំអាចរំលងទៅពេលប៉ុននេះហ្មងដើម្បីមើល exercise ហ្មងបាច់ជ័យគ្នាអញ្ចឹងសម្រាប់អ្នកនរគ្នាដែលទើបតែចូលមកមើលវីដេអូនេះលើកដំបូងឬក៏ចូលមក YouTube Channel ខ្ញុំលើកដំបូងខ្ញុំ recommend ឲ្យ subscribe ហើយដាក់កណ្ដឹងផងដាក់កណ្ដឹងទៅបានដឹងថាពេលចេញវីដេអូថ្មីហើយវីដេអូខ្ញុំនៅក្នុង channel នេះគឺតាក់ទងជាមួយបាល់ទាត់ futsal ការហាត់ប្រាណអីហ្នឹងការញ៉ាំការអីហ្នឹងបើចង់ឃើញវីដេអូតទៅមុខទៀតជួយ subscribe មួយផងអញ្ចឹងគោលបំណងសំខាន់នៅក្នុងវីដេអូហ្នឹងគឺចង់ឲ្យអ្នកនរគ្នាមើលហើយអាចយកលំហាត់ទាំងអស់ហ្នឹងទៅហាត់នៅផ្ទះខ្លួនឯងបានហើយពេលធ្វើពី3អាទិត្យទៅជង្គង់យើងអាចរឹងមាំជាងមុនឬក៏អត់អញ្ចឹងខ្ញុំនឹងបង្ហាញអាលំហាត់ទាំងអស់ហ្នឹងម្ដងមួយម្ដងមួយពេលដែលយើងទៅហាត់ចលនាជាមួយប៉ែចលនាលើកដំបូងសំខាន់ប៉ែគេត្រូវមើលថាតើយើងឈឺកន្លែងណាតើយើងអាចធ្វើឲ្យបានខ្លះសមត្ថភាពយើងប៉ុណ្ណាពេលដែលយើងទៅជួបគាត់លើកក្រោយៗទៀតគាត់នឹងធ្វើមិនឲ្យលំហាត់ទាំងអស់ហ្នឹងវាស្តៀងគ្នាតែធ្វើមិនឲ្យពិបាកជាងមុនបន្តិចដើម្បីឲ្យជង្គង់យើងបានប្រសើរឡើងលំហាត់សម្រាប់ warm up ដំបូងគឺគ្រាន់តែយើងគេងឲ្យហៀបនៅលើអត់ទៅហើយយើងក្រាលព្រំមកព្រំយូហ្គាមួយហ្នឹងហើយយើងសដោកជើងទៅហើយយើងកាត់ជើងយើងចុះឡើងយើងកាត់ជើងអញ្ចឹងដើម្បីកម្ដៅសាច់ដុំខ្លះហើយនឹងសម្ដៅអាកន្លែងជង្គង់នឹងផងហើយលំហាត់ទី2គឺយើងសដោកជើងអាជើងយើងដែលឈឺហ្នឹងហើយយើងត្រូវធ្វើម៉េចឲ្យសាច់ដុំរបស់យើងតឹងសាច់ដុំរបស់យើងមានន័យថាយើងត្រូវទាញអាប្រអប់ជើងយើងមកខ្លួនយើងយើងទាញប្រអប់ជើងយើងមកខ្លួនយើងហើយយើងលើកអាជើងឈឺហ្នឹងចុះឡើងហើយប៉ែចលនាគាត់សួររហូតថាធ្វើអញ្ចឹងឈឺអត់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 ដើម្បីឲ្យដឹងថាបើកន្លែងណាឈឺយើងឈប់ធ្វើហ្នឹងសិនពេលដែលយើងលើកជើងអញ្ចឹងចុះឡើងប្រហែលជា10 20អីហើយយើងឡើងលើកចុះឡើងយើងងាកយើងលើកជើងយើងឡើងទៅដែរហើយយើងត្រូវធ្វើម៉េចឲ្យសាច់ដុំយើងតឹងរហូតប្រអប់ជើងយើងអាចបន្ធូរបានហើយយើងត្រូវឲ្យសាច់ដុំយើងឲ្យតឹងទាញឡើងចេះមកហើយយើងងាកចុះឡើងឆ្វេងស្ដាំម្ដងអញ្ចឹងលំហាត់បន្ទាប់គឺយើងលើកជើងយើងចុះឡើងទៅដែរប៉ុន្តែលក្ខណៈអសវីលក្ខណៈអសវីវិញហើយលំហាត់បន្ទាប់មួយទៀតគឺយើងយកកូនបាល់យើងកាត់ជើងយើងឡើងតិចមកហើយយើងយកកូនបាល់យើងដាក់ពីក្រោមបាតជើងហើយយើងលុញចុះលុញឡើងហើយលំហាត់បន្ទាប់គឺយើងយកបាល់ទន់ក្បាលបាល់រឹងក្បាលយើងយកមកគៀបនៅចន្លោះជង្គង់យើងមកហើយយើងសកប់លំហាត់បន្ទាប់ទៀតគឺពេលដែលយើងដាក់បាល់នៅចន្លោះជង្គង់យើងហើយយើងងើបគូទយើងឡើងពេលដែលយើងងើបគូទយើងឡើងយើងទប់ខ្លួនឲ្យជាប់ហើយយើងសកប់ចឹងដូចគ្នាហើយលំហាត់បន្ទាប់គឺតពីលំហាត់មុនទៀតហើយគឺយើងដាក់បាល់នៅគៀបជង្គង់នឹងដដែលហើយយើងសកត់ឲ្យតឹងទៅគូទយើងហៅបាត់ផត់ប្រអប់ជើងយើងគឺធ្វើមកឲ្យតឹងទាញមកខ្លួនណាចា exercise បន្ទាប់នេះយើងឡើងប្រើបាល់ឡើងយើងកាច់ជើងយើងចុះឡើងដដែលគ្រាន់តែបើ exercise មុនយើងដាក់ជើងយើងត្រង់ចេះទាញឲ្យតឹងហើយ exercise នេះយើងគ្រាន់ប្តេកជើងយើងមកខាងវិញណា exercise នេះយើងធ្វើ2ទី1គឺយើងលើកឡើងអស់យើងទម្លាក់អស់លើកឡើងអស់ទម្លាក់អស់ហើយ exercise ទី2គឺយើងលើកឡើងហើយយើងទម្លាក់ចុះឡើងបន្តិចបន្តិចបន្តិចទៀតយកទម្លាក់ដល់អស់ហើយ exercise ទី1ទម្លាក់ដល់អស់ exercise នេះយើងទម្លាក់បន្តិចបន្តិចហើយ exercise បន្ទាប់គឺយើងប្រហែលគូ
តដោយអា exercise មុនចឹងដែរប៉ុន្តែយើងឡើងគៀបបាល់ហើយហើយយើងលើកជើងអាជើងដែលយើងអត់ឈឺយើងលើកឡើងហើយយើងដាក់អាជើងដែលយើងឈឺលើព្រំទៅហើយយើងងើបគូតយើងឡើងយើងធ្វើអញ្ចឹងប្រហែលជា10ទៅ12ទៅហើយយើងសម្រាកប្រហែលជា1នាទីយើងធ្វើអញ្ចឹង3ដងបន្ទាប់មកលំហាត់នេះវាពិបាកជាងហ្នឹងទៀតហើយវាពិបាកជាងយើងលើកជើងអាជើងយើងជាហ្នឹងយើងលើកដដែលហើយអាជើងដែលយើងឈឺហ្នឹងហើយយើងងើបគូតយើងឡើងដដែលប៉ុន្តែពេលហ្នឹងយើងគៀបបាល់នៅចំជង្គង់នៅចន្លោះជង្គង់យើងផងយើងគៀបបាល់បន្ថែមទៀតហ្នឹងកាន់តែពិបាកទៀតហើយលំហាត់បន្ទាប់គឺយើងគ្រាន់តែក្រាបទៅហើយយើងទាញជើងយើងឲ្យតឹងដដែលហើយយើងលើកជើងយើងឡើងមកខម្ដងម្នាក់ចូលឡើងចូលឡើងអញ្ចឹងអញ្ចឹងលំហាត់នៅលើព្រំតែប៉ុណ្្នឹងឯងបន្តមកចូលដល់លំហាត់យើងឈរម្ដងលំហាត់ដំបូងគឺយើងគ្រាន់តែចើអើតជើងយើងឡើងគឺអាហ្នឹងហាត់សាច់ដុំកភួនជើងយើងធ្វើបាន20យក20ធ្វើបាន30យក30ធ្វើមិនឲ្យចុកព្រោះថាពេលដែលយើងធ្វើលើកដំបូងហ្នឹងគឺយើងគ្រាន់តែតេសខ្លួនឯងថាយើងអាចធ្វើបានប៉ុន្មានពេលដែលលើកក្រោយយើងធ្វើដូចថាលើកនេះយើងធ្វើបាន30លើកក្រោយយើងទៅឡើងតិចឲ្យវាពិបាកជាងមុនហើយលំហាត់បន្តប៉ុន្មានទៀតមកគឺបដោតទៅលើលំនឹងម្ដងអូខេលំហាត់ទីមួយគឺយើងឈរជើងមួយយើងឈរជើងអាជើងយើងឈឺហ្នឹងហើយបន្ទាប់មកលំហាត់ទី2យើងគ្រាន់តែកាត់ជើងអាយើងអត់ឈឺហ្នឹងកាច់ចុះកាច់ឡើងដូចនៅក្នុងវីដេអូដែលខ្ញុំឈរហ្នឹងទៅលំហាត់ទី3យើងកាច់ជើងយើងហើយយើងអោនទៅមុខផងហើយទាញអាជើងដែលយើងអត់ឈឺហ្នឹងមកក្រោយដូចនៅក្នុងវីដេអូដែលខ្ញុំឈរហ្នឹងទៅខ្ញុំអត់ដឹងអាហ្នឹងគេហៅអង់គ្លេសគេហៅ airplane មិនដែរខ្មែរដឹងគេហៅអីបន្ទាប់មកលំហាត់បន្តគឺយើងប្រើបាល់ហ្នឹងអង់គ្លេសគេហៅ bosu ball ខ្មែរដឹងគេហៅអីគេអាហ្នឹងបាល់ហ្នឹងគេយកមកសម្រាប់ហាត់លំនឹងលំហាត់ដបងគាត់យើងឈរលើបាល់ហ្នឹងជើង2ទៅហើយយើងកាត់ជើងយើងទៅមុខថយក្រោយទៅមុខថយក្រោយទៅធ្វើម៉េចទប់លំនឹងខ្លួនឯងកុំឲ្យធ្លាក់ពីលើបាល់ហ្នឹងបន្ទាប់មកគឺយើង squat នៅលើបាល់ហ្នឹងដូចក្នុងវីដេអូយើងអង្គុយចុះមកខ្នងយើងត្រូវធ្វើម៉េចដាក់ឲ្យត្រង់ហើយយើងអង្គុយចុះមកយើងធ្វើបានប៉ុន្មានយកប៉ុណ្ណឹងអាចពី10ទៅ15ទៅ20អីចឹងហើយអាហ្នឹងយើងធ្វើហើយយើងសម្រាប់ប្រហែលជា1នាទីយើងធ្វើអាហ្នឹង3ដងហើយលំហាត់ទី2គឺយើងឈរលើបាល់ហ្នឹងដដែលជើង2ប៉ុន្តែយើងត្រូវតម្លាក់ខ្លួនយើងចុះបន្តិចហើយអាជើងដែលយើងឈឺហ្នឹងនៅលើបាល់ហ្នឹងឈរលើបាល់ហ្នឹងហើយអាជើងដែលយើងអត់ឈឺហ្នឹងយើងទម្លាក់ជើងយើងមកខាងមកបន្ទាប់មកយើងដាក់ជើងឡើងទៅវិញទម្លាក់មកខាងហើយដាក់ជើងឡើងទៅវិញធ្វើប្រហែលជា10ទៅ15ទៅបើយើងអត់សូវចុកទេមានន័យថាខ្លួនយើងរៀងត្រង់ពេកហើយយើងត្រូវទម្លាក់ខ្លួនយើងឲ្យទាបតិចលំហាត់បន្ទាប់គឺយើងគ្រាន់តែឈរលើបាល់ហ្នឹងជើងពីរដែរហើយប៉ែតគេគប់បាល់ហ្នឹងឲ្យយើងចាប់ទៅគេគប់ទៅឆ្វេងគប់ទៅស្ដាំអីចឹងទៅហើយយើងទប់លំនឹងខ្លួនឯងហើយចាប់បាល់ហ្នឹងហើយបោះឲ្យប៉ែតវិញហើយលំហាត់បន្ទាប់ទៀតយើងធ្វើលក្ខណៈដូច reverse lunge អញ្ចឹងហើយជើងដែលយើងឈឺយើងដាក់នៅលើបាល់ហ្នឹងទៅហើយជើងដែលយើងអត់ឈឺយើងទម្លាក់មកក្រោមយើងទម្លាក់មកខាងក្រោយហើយយើងត្រូវធ្វើម៉េចឲ្យមានលំនឹងហើយយើងធ្វើអញ្ចឹងពី10ទៅ15មែនទៅបន្ទាប់មកចាប់ពីបាល់ហ្នឹងទៅយើងចូលដល់ខ្សែកស៊ូម្ដងដំបូងយើងមានការហាត់កម្ដៅសាច់ដុំបន្ទាប់មកយើងបដោតទៅលើលំនឹងឥឡូវយើងចូលមកដល់កម្លាំងម្ដងធ្វើម៉េចផ្ដោតសម្ពាធទៅកន្លែងជង្គង់ដែលយើងឈឺហ្នឹងហើយធ្វើឲ្យវាប្រតិកម្មជាមួយអាកស៊ូហ្នឹងលំហាត់ដំបូងដូចអ្នកនរគ្នាឃើញនៅក្នុងវីដេអូហ្នឹងគឺយើង squat ប៉ុន្តែធ្វើម៉េចយើងទាញអាកស៊ូនឹងឲ្យតឹងហើយយើង squat ពី10ទៅ15អញ្ចឹងទៅហើយយើងធ្វើអានឹង3ដងដែរលំហាត់បន្ទាប់គឺយើងនៅក្នុង squat position នឹងដដែលហើយយើងអង្គុយឲ្យទាបតិចទៅអាកស៊ូនឹងវានៅតឹងវាទាញជង្គង់យើងទៅយើងត្រូវទប់ជង្គង់យើងឲ្យជាប់ហើយយើងឈានអាជើងដែលយកឈឺនឹងឈានទៅក្រោយហើយឈានមកមុខទៅក្រោយមកមុខបន្ទាប់មកមុននឹងបញ្ចប់យើងត្រូវសម្រួលសាច់ដុំសម្រួលសាច់ដុំមាន2លំហាត់លំហាត់ទី1គឺយើងគ្រាន់តែដាក់កស៊ូនឹងហើយយើង
ទាញជើងយើងចូលមកអញ្ចឹងអានឹងដើម្បីសម្រួលសាច់ដុំហើយលំហាត់ទី2គឺយើងគ្រាន់តែទាញសាច់ដុំដូចពេលយើងលេងបាល់ហោះធម្មតាកន្លែងណាដែលយើងគិតថាយើងចុកយើងអីអញ្ចឹងយើងទាញសាច់ដុំហ្នឹងប្រហែលជា5នាទីទៅហើយក៏ចប់ហើយចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចយកលំហាត់នឹងខ្លះៗទៅសាកហាត់មើលខ្លួនឯងនៅផ្ទះហើយបើមានចម្ងល់កន្លែងណាអត់សូវច្បាស់អីចឹងអាចខមមិននៅខាងក្រោមទៅឲ្យគេឃើញអ្នកនរគ្នាដែរពួកបិឆាតមកខ្ញុំផ្ទាល់អាពេលខ្ញុំឆ្លើយទៅអត់មានអ្នកផ្សេងឃើញអីចឹងខមមិននៅខាងក្រោមទៅហើយចាប់ពីហ្នឹងទៅខ្ញុំក៏ទៅហាត់បន្ថែមនៅកន្លែងហាត់ប្រានហាត់ដូចថាហាត់ទ្រូងហាត់ដៃហាត់ខ្នងអីចឹងហើយខ្ញុំនឹងមានគម្រោងថតវីដេអូប្រាប់អ្នកនរគ្នាពីរបៀបប្រើម៉ាស៊ីនផងនៅក្នុង gym អញ្ចឹងបើចង់តាមដានមើលវីដេអូបន្តទៀតកុំភ្លេច subscribe ហើយចាំជួបគ្នានៅវីដេអូក្រោយ។